យើងនឹងបន្តការខិតខំដើម្បីដំឡើងប្រាក់បៀវត្សសម្រាប់គ្រូបង្រៀនរបស់យើងជាបន្តទៀតឥឡូវនេះបៀវត្សគ្រូបង្រៀនរបស់យើងនេះសម្រាប់កម្ពុជាបច្ចុប្បន្ននេះខ្ពស់ជាងប្រទេសមួយចំនួនក្នុងក្របខ័ណ្ឌអាស៊ាននេះខែមករាចាប់ផ្ដើមឡើងមសាជាប្រាក់បៀវត្សដល់ខែមេសាត្រូវឡើងមសាទៀតជាប្រាក់បំណាច់មុខងារឥឡូវប្រមាណទៅហើយព្រមរៀនរបស់យើងដូចជាសិតតែលើសពី1លានទេគ្រូបឋមមើលនៅណាដឹងគ្រូបឋមប្រមាណគ្រូបឋមបងពិតចម្រើនគ្រូបឋមអាទៀបវាគេហេជាង1លាននឹងដឹងប៉ុន្តែប្រហែលដឹងតែ1លាន10ឬ1លាន20ហ្នឹងគឺល្អបាទ1លាន10គិតទាំងអាប្រាក់ថ្លៃផ្ទះអរមន្តដាច់ចយ៉ាលមានតំបន់នៅ80,000 100,000និង120,000ហ្នឹងហើយឥឡូវគឺអត់អីទេចាប់ពីដើមចាប់ពីខែមករាទៅណាគ្រូបង្រៀនក៏ដូចជាមន្ត្រីរាជការទូទៅទៅបើកមិនមែនប្រើបើកប្រាក់បៀវត្សប្រចាំខែទេបើកប្រាក់បៀវត្សប្រចាំពីអាទិត្យម្ដងទៅលោកគ្រូអ្នកគ្រូសភុធនីការរបស់ខ្លួនមានតាទៅបើកតាមធនីការតាពួកចេះពីមុនគេប្រើពាក្យថាដាច់ខែដាច់ខ្យល់ព្រោះដោយសារតែក្រោយដាច់ខែទើបយើងបើកវិវត្តជួនកាលបើកលឿនទៅជួនកាលបើកយឺតតែក្នុងមួយរយៈកាលកន្លង5ឆ្នាំកន្លងផុតទៅនេះយើងបើកនៅក្នុងអាទិត្យទី3អញ្ចឹងពាក្យថាដាច់ខែដាច់ខ្យល់វាអត់មានទេអត់មានទេដល់ចាប់ពីថ្ងៃខែមករានេះទៅ15ថ្ងៃបើកប្រាក់ខែបើកប្រាក់បៀវត្សម្ដងមិនមែនប្រាក់ខែទេអាហ្នឹងប្រាក់ប្រចាំអាទិត្យដើម្បីកុំឲ្យពិបាកខ្ចីគេអាចុងខែនោះចឹងបានត្រៀមខ្លួនរួចរាល់អស់ហើយសម្រាប់ការធ្វើការងារនេះទាំងវិស័យរដ្ឋនិងវិស័យឯកជនព្រោះជួនកាលការចំណាយចឹងទៅទៅដល់អាចុងខែណា
ឯណាថ្លៃទឹកណាថ្លៃភ្លើងណាស្អីស្អីប៉ុន្តែក៏សូមបញ្ជាក់ដែរថាយើងមិនអាចឡើងទៅតាមការទៀមទារបស់មនុស្សមួយក្រុមដោយមិនគិតអំពីកត្តារួមនៃសេដ្ឋកិច្ចរបស់យើងបានទេយើងថាត្រឹម300ដុល្លារក្នុងមួយខែនិយាយជាដុល្លារថា300ដុល្លារក្នុងមួយខែគេថាតល់ទៅ600បានគ្រប់អាហ្នឹងគេថាវាស្រួលប៉ុន្តែលុយបានមកពីណាលុយបានមកពីណាព្រោះសេដ្ឋកិច្ចយើងវាមានកម្រិតតែប៉ុណ្ណឹងកម្រិតតែប៉ុណ្ណឹងហើយដែលលំបាកជាងទៀតខ្វះសាច់ប្រាក់ធ្វើនយោបាយរដ្ឋមន្ត្រីគ្មានអ្វីដែលលំបាកជាងដំណាក់កាលខ្វះសាច់ប្រាក់ទេមានអាដែងណែក្តាស់សម្រាប់យកទៅបើកប៉ុន្តែដល់រតនគិរអត់មានលុយទៅវិញវាតែឥឡូវអត់ទេកម្មវិធីសាច់ប្រាក់ត្រូវបានរៀបចំក្នុងនោះប្រាក់បំរុងបើកបៀវត្តត្រូវទុកឲ្យខ្ញុំប្រហែលខែបើទោះបីជាមានបញ្ហាកាត់បន្ថយការចំណាយណាប៉ុន្តែมันអាចកាត់បន្ថយការចំណាយលើបៀវត្តបានទេនៃគ្រប់គ្រងប្រទេសមិនមែនគ្រប់គ្រងកូនបាក់មួយឬសមាគមមួយឬក៏គ្រួសារមួយទេក្លឹបមួយទេនេះជាការគ្រប់គ្រងប្រទេសកលែងខ្លះការចំណាយអាចទប់ស្កាត់កំហាលចំណាយក៏ប៉ុន្តែរឿងប្រាក់បៀវត្សមួយគឺមិនអាចមិនចាយបានទេត្រូវទៅចាយ